ច្រកដាក់ត្រីឆ្អើរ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 ទៅដល់មានជ័យត្រឡេងព្រៃមកចាក់ដាក់ទៅអស់ទៅនោះទៅទៅណាត្រីឆ្អើរបុកអំបិលតិចខ្លាំងត្រូវខ្លែមទឹកតែខ្លែមទឹកតែខ្លែមមកទឹកវីតលទឹកវីតលមកអស់មកទឹកស្អីសុខទៅសំមកខ្វះយ៉ាយ៉ាយ៉ាទៅដល់ព្រៃព្រោះនេះអង្គមកខ្វះស្គាល់ព្រៃដល់មានជ័យព្រៃសង្រុកធម៌ខ្ញុំដល់មានជ័យណាទៅទៅសាច់ពុកពុកដែរព្រោះអត់អត់ស្ងួតនេះតែបានមកកចប់រួចទៅបាត់ចុះមីនេះចាំដាក់ទៅក៏បានទៅខអូយបែកកំប៉ុងហ្មងឈ្មោះមីទៅ